ចាគឺស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាបានសម្ដែងនៅក្តីបារម្ភរបស់ខ្លួនចំពោះមហាបាតកម្មអហិង្សារបស់គណបក្សសង្គ្រោះជាតិ CNRP ដែលក្រុមធ្វើឡើងនៅថ្ងៃទី7ខែកញ្ញាខាងមុខនេះហើយនៅក្នុងនោះដែរខ្លួនក៏បានអំពាវនាវដល់ពលរដ្ឋខ្លួនដែលកំពុងស្នាក់នៅនិងកំពុងធ្វើដំណើរមកកម្ពុជាឲ្យមានការប្រុងប្រយ័ត្នអំពីបញ្ហានេះដែរ បយោងទៅតាមគេហទំព័ររបស់ស្ថានទូតអាមេរិកដែលបានចេញផ្សាយកាលពីថ្ងៃពុធទី4ខែកញ្ញាឆ្នាំ2013ម្សិលមិញនេះគឺទូរទស្សន៍បយ័នទទួលបានចាគឺបានឲ្យដឹងថាអាមេរិកបានផ្ញើសារសន្តិសុខនិងបានបង្ហាញពីការប្រុងប្រយ័ត្នដល់ពលរដ្ឋខ្លួនក្នុងពេលដែលមានការប្រមូលផ្ដុំធ្វើមហាបាតកម្មនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2013ហើយគេហទំព័រដដែលក៏បានបន្តផងដែរថានៅថ្ងៃទី 7ខែកញ្ញាឆ្នាំ2013ហើយគេហទំព័រដដែលក៏បានបន្តផងដែរថានៅថ្ងៃទី7ខែកញ្ញាខាងមុខនេះការប្រមូលផ្ដុំនៃមហាបាតកម្មនេះគឺគណៈបកប្រឆាំងរំពឹងថានឹងអាចមានអ្នកចូលរួមប្រមាណជា10,000នាក់ដែលក្រុងធ្វើឡើងនៅទីលានប្រជាធិបតេយ្យចាគឺនៅពេលព្រឹកចាំម៉ោង8ព្រឹករហូតដល់ម៉ោង11ព្រឹកគឺជាការជួបជុំគ្នាហើយនឹងមានថាក្រុមមនុស្សរាប់ម៉ឺននាក់ដែលនឹងចូលរួមនៅក្នុងព្រឹត្តិការណ៍នោះហើយបើទោះបីជាការប្រមូលផ្ដ
សន្តិភាពទៅជាការប្រឈមមុខដាក់គ្នានិងអាចបង្កទៅជាហិង្សាបានដោយគ្មានការព្រមានជាមុននោះទេចាំបើសិនជាគ្មានការព្រមានជាមុននោះទេចាគឺអាចនឹងមានកើតមានទៅជាអំពើហិង្សាចានេះគឺបើយោងទៅតាមគេហទំព័ររបស់ស្ថានទូតអាមេរិកដដែលបានបញ្ជាក់ហើយជាមួយគ្នានោះផងដែរស្ថានទូតអាមេរិកក៏បានលើកទឹកចិត្តឲ្យប្រជាជនអាមេរិកទាំងអស់ត្រូវជៀសវាងទៅកន្លែងដែលមានការប្រមូលផ្ដុំគ្នាច្រើននិងត្រូវចាក់ចេញឲ្យបានឆាប់រហ័សពីកន្លែងណាមួយដែលមានការប្រមូលផ្ដុំហើយសូមបញ្ជាក់ថានាពេលកន្លងមកស្រដ្ឋអាមេរិកគឺតែងតែអំពាវនាវឲ្យគណៈបកទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិឡើងតុចរចាគ្នាដោយសន្តិភាពដើម្បីជៀសវាងអំពើហិង្សាណាមួយកើតឡើងមិនមែនតែប្រទេសអាមេរិកទេដែលជំរុញឲ្យគណៈបកទាំងពីរឡើងតុចរចាគ្នានោះដោយការចរចាដោយសន្តិវិធីគឺសូម្បីតែបណ្ដាប្រទេសដែលផ្ដល់ជំនួយជាច្រើនដែលមានដូចជាប្រទេសជប៉ុនចិនកូរ៉េខាងត្បូងសហគមន៍អឺរ៉ុបនិងប្រទេសនៅក្នុងតំបន់អាស៊ីជាច្រើនទៀតក៏បានជំរុញឲ្យភាគីទាំងពីរចរចាគ្នាដោយសន្តិវិធីផងដែរគណៈបក្សសង្គ្រោះជាតិមានគម្រោងធ្វើសមាធិនៅទីលានប្រជាធិបតេយ្យនាថ្ងៃទី7ខាងមុខនេះដែលមានអ្នកចូលរួមប្រមាណជា 10,000 ទៅ 20,000 នាក់បើទោះបីជាមានការសមាធិដោយអហិង្សាក្តីក៏ប៉ុន្តែស្រដ្ឋអាមេរិកដែលគេដឹងថាលោកសំរងស៊ីតែងតែធ្វើការពឹងពាក់និងសុំកិច្ចអន្តរាគមន៍នាពេលកន្លងមកនោះគឺបានអំពាវនាវឲ្យប្រជាជនរបស់ខ្លួនមានការប្រុងប្រយ័ត្នខ្ពស់ដោយមូលហេតុថាខ្លាចមហាបាតកម្មនេះខ្លាចទៅជាមហាសោកនាដកម្មទៅវិញ